សូមក្រុមជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្មេងប្រុសពីការតស៊ូវាជាង3គីឡូម៉ែត្រទៅរៀនរាល់ថ្ងៃធ្វើឲ្យគ្រប់គ្នារំជួលចិត្តក្មេងប្រុសពីការមកពីប្រទេសឥណ្ឌូនេស៊ីម្នាក់បានធ្វើឲ្យគ្រប់គ្នាក៏សរសើរយ៉ាងខ្លាំងដោយសារភាពតស៊ូរបស់គេសុខចិត្តវាជាង3គីឡូម៉ែត្រដើម្បីទៅរៀនជារៀងរាល់ថ្ងៃក្មេងប្រុសមានឈ្មោះថាមូឃ្លីសអាប់ដុលខុកលីមានអាយុ8ឆ្នាំរស់នៅតំបន់ដាច់ស្រយាលនៃទីក្រុងស៊ូកាប៊ូមីលនៃភាគខាងលិចកោះចាវ៉ាប្រទេសឥណ្ឌូនេស៊ីក្មេងប្រុសនេះមានពិការភាពពីកំណើតដែលតម្រូវឲ្យរូបគេប្រើដៃជំនួសជើងដើម្បីអាចធ្វើដំណើរបានដោយខ្លួនឯងដោយសារតែគ្មានឡានដឹកសិស្សសាលាក្មេងប្រុសខូលីកត្រូវវាដោយដៃនឹងជើងទាំង4ធ្វើដំណើរជាង3គីឡូម៉ែត្រទៅសាលារៀនជារៀងរាល់ថ្ងៃលើពីនេះទៀតគេត្រូវវាកាត់ផ្លូវពិបាកតាមផ្លូវភ្នំដីភក់និងថ្មជម្រាលជាដើមយ៉ាងណាមិញក្មេងប្រុសពិការនេះបានទទួលការកោតសរសើរយ៉ាងខ្លាំងពីលោកគ្រូអ្នកគ្រូព្រមទាំងនាយកសាលាចំពោះការតាំងចិត្តនិងការស្រឡាញ់ការសិក្សារបស់ខ្លួនរហូតធ្វើឲ្យវីដេអូដែលបង្ហោះនៅបណ្ដាញសង្គមមានការចាប់អារម្មណ៍ខ្លាំងនិងធ្វើឲ្យអ្នកប្រើប្រាស់ជាច្រើនរំជួលចិត្តថែមទៀតផងចានេះគឺជារឿងរ៉ាវរបស់កុមារម្នាក់ដែលជាជនជាតិឥណ្ឌូនេស៊ីគាត់មានពិការភាពតាំងពីកំណើតមកពេលដែលគាត់ធ្វើដំណើរត្រូវវាជើង4ដោយជាសត្វអញ្ចឹងយើងមើលទៅពិតជារំជួលចិត្តអាណិតគាត់ខ្លាំងណាស់ទោះជាបែបនេះក្តីប៉ុន្តែប្អូនប្រុសស្រឡាញ់ការសិក្សាណាស់ទោះបីជាគេនៅក្មេងប៉ុន្តែគេព្យាយាមធ្វើដំណើរដោយដៃទាំងសងខាងរបស់គេពាក់ស្បែកជើងទាំងដៃផងក៏ដូចជាទាំងជើងផងគេបានធ្វើដំណើរទៅសាលារៀនដែលមានចម្ងាយរហូតដល់3គីឡូម៉ែត្រហើយមិនមែនជាផ្លូវស្រួលនោះទេតាមរយៈរូបភាពនេះយើងឃើញថាមានដុំថ្មក៏ដូចជាដីភក់ហើយនិងជម្រាលភ្នំគឺមើលទៅលំបាកធ្វើដំណើរខ្លាំងមែនទែនហើយប្អូនប្រុសក៏ទទួលបានការស្រឡាញ់និងក៏សរសើរជាច្រើនពីអ្នកមជ្ឈដ្ឋានជុំវិញខ្លួនហើយជាពិសេសនេះទៀតគឺត្រូវបានស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍នៅឥណ្ឌូនេស៊ីធ្វើការចុះផ្សាយអំពីរឿងរ៉ាវហើយនិងជីវិតរបស់ប្អូនប្រុសផងដែរចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា